ញឯងពួកខ្ញុំមកខ្ញុំបាយថ្ងៃនៅបណ្ណនហាងអាហារដ្ឋានសិរីវត្តទេហុងគីសាវេតសាវេតកញ្ចក់លេខ20អឺភ្លាសកោភ្លាសកោចាឆ្ងាញ់ណាស់សូមអត់នេះស្ទើជូរបន្តិចដាក់នេះទៅច្បាច់គាត់ឆ្មាចង់ជូរបន្តិចទៀតបានបាទគាត់នោះពេលដាក់មកនេះពុកសបាយពុកថាជីកឡើងក៏មានថ្មិចទេបាយប្រហាក់ក្រោមមានថ្មិចវិញហែកហៅក្រោមអូអូលោកអែតលោកអែតទេលោកបាយដឹកស្ទើដល់ហើយបាយយើងក៏អត់ឆាហៅឆាទៅអត់តែមាត់ដុតអូព្រីឆាក្នុងក្នុងអរគុណអរគុណព្រីយកបងកាត់យកឲ្យគេឆាយកបាយឆាឆ្នាំទៀតឲ្យណាយកខានទៀតហើយអរគុណមន់អានោះប្រហុកមួយទៀតអានេះមន់អីគេមន់មន់ដុតអំបិលទេណូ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 មន់មកមន់ស្រែហើយឈ្មោះអីគេអំបិលទេមន់ដុតអំបិលទេហ្នឹងបងកុំមកមន់ដុតមន់អំបិលទេបងឯងដាក់លីមកទេមន់ដុតអំបិលទេពេលយើងកំងមន់ចឹងគេហ្វ្រីគ្រឿងក្នុងឲ្យឆាតគួននេះចាញ់ណាមកចាញ់អានេះអឺសឡមជូរស្រែចេញឆាពុកនេះតម្រូវពុកសឡមជូរស្រែនេះមើលញោមខាងឯងអត់ដូចអត់ដាយអត់ទេអមនអត់ដាយមួយមានម៉ែនេះយ៉ាប់ហ៎ដូចមានមួយមុខទៀតអើយប្រហុកមួយមុខទៀតណាតាមសឹកសេះទៀតអើយនេះយកទៅថៃណាញ់ដឹកដឹកញ៉ាំបើម្រេចណាស់អញតិចតិចណាអឺបងសុំទឹកត្រីនេះបងសុំទឹកត្រីនេះបាទមួយមួយបាយទឹកឡាក់ទឹកលុងលុងបងចាំចាំតិចទៀតសិនអូនចាំតិចទៀតនេះបាទតែបាទប្រៃមកទឹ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 កនេះជូតអញ្ញាមណាអាបានហៅអត់មានណាហៅទេក្មួយញ៉ាំញ៉ាំញ៉ាំជារឿងចាំទេកុំមួយមកខ្ញុំទៅទេនោះមកបាយមិនតាត់ហ្នឹងឯងបាត់ចើបាត់ចើដូចអត់មានតែចើបាត់ចើដាក់ពូនេះដាក់ខាងនេះអូញ៉ាំពេលទៅញ៉ាំបានរីដាក់ទុកហ្នឹងហើយទុកបាត់យកញ៉ាំខ្ញុំទឹកឯងខ្ញុំញ៉ាំខ្ញុំទឹកតែឯងនេះម៉ែតើម៉ែនេះអរគុណបាទនេះនេះនេះឡាប់ដាក់តាមរេខាខ្ញុំយកទុកឲ្យចាំមកយកបាយទៀតទេអត់ទេទុកវិញសិនហ្នឹងអូខេមកមកមានធានណាបញ្ញានេះដាក់ម៉ែប៉ុន្តែជូតហ្នឹងដូចតាតោះហ្នឹងអូនយកក្រដាស់ឲ្យមកដាក់ហើយបើទីបានអត់ទៅមកវិញគឺមានខ្ញុំហ្នឹងណាក្របាលព្រះក្របាលក្របាលចុះមកមកលព្រះមកឲ្យយកចុះមកខ្ញុំហើយខ្ញុំបកដាក់ដាក់ខាងអត់ទាន់ជូតអត់ដាច់ខ្ញុំជូតខាងស្រានបងខ្ញុំនិយាយលេងបាយអត់ឲ្យអីមួយឯងមកញ៉ាំបាយចឹងក្មួយអើយចង់ញ៉ាំមួយព្រៃណាស់ណាពូចង់ញ៉ាំមួយព្រៃផ្លែមកនេះហាអរកុយមកកុយអីនេះកុយលពូហ្នឹងឯងនេះមកប៉ុនញ៉ាំមកកុយលឿនហ្នឹងគឺដល់ចាំងមកតានេះសឡងចាំងតោះនេះអត់ពេលណាជូតមកខ្ញុំក្រដាស់មកហើយយកឲ្យជូតខ្លួនឯងក្រដាស់នេះមានហើយតាមកដាស់ទៅណាមកយកមកតាមវិញវិញអីចាននេះម៉ែចានជួយជួយ
ឲ្យបងខ្ញុំកុំមកវិញញ៉ាំជាមួយជើងញ៉ាំមកញ៉ាំហត់ហត់ហត់ទ្រលប់យើងទ្រលប់អស់វិញញ៉ាំទឹកញ៉ាំស្ទិញបាត់ណាខ្ញុំទៅទៅកោប៉ាឥឡូវនេះមកប្រហុកដែរយកដែរកុំប្រហុកអញដូចអញចាំអញឯងកពូហែរបស់ហាយហ្នឹងមកទៀតទេអត់ដាក់ពីណៅហើយអ្នកស្ិនណាណាអីនោះបាយអាហ្នឹងមកអាហ្នឹងងើចាប់ចាប់ព្រៀងអាខាងនេះចាំយំរនេះឯងដល់យំរចាប់ខ្លួនក្រឹងក្រឹងហ៎ចាប់ខ្លួនក្រឹងក្រឹងមកបានអត់ទុនបានបានបានអត់ទៅកាត់ឈិនបានចាប់ជាដាក់ឯណាទៅប្រពន្ធចិត្តល្អមែនដូចមកទេឲ្យពីចាញ៉ាំជើងហ៎ញ៉ាំជើងញ៉ាំស្លាតហកដុតបងប្អូនចំណងដល់ញ៉ាំជើងញ៉ាំអីគេញ៉ាំជើងហ៎អ្នកឯងទៅផ្លូវញ៉ាំជើងញ៉ាំស្លាតញ៉ាំឲ្យស្លាតអីចង់ញ៉ាំស្លាតដែរចាំយកនេះម្ដងហ៎ក្រាក់សាច់មាន់ណាញ៉ាំមិនអស់ហ่าលឿនស្ដាយញ៉ាំបេះជិះណាអូញ៉ាំបាយអូញ៉ាំបាយអូញ៉ាំបាយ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 ណែពីបាយឲ្យមកទៅលូអីមែនណាមែនអូយហ្នឹងហាប់ដល់ហ្នឹងអូម៉ៃអូម៉ៃអាចកើតទៅមែនអញហ្នឹងមិនចឹងដាច់បើនោះមិនកើដឹងបាក់ឲ្យដាច់ដាច់ហើយបងហៅបងបងអូងើបដាច់ក្មួយឯងមកឡើងដាច់ភ្លើងនេះឃើញទេបាយបាយញ៉ាំសួយតាចាស់កូនចង្ហោទុយនោះអត់វល់ទេអស់លេងហ៎អស់ភ្លើងដែរអូបានតែមិនឯងខោភ្លើងដែរអូន
អូកូនញ៉ាំអាកាសនេះរបស់ញ៉ាំញ៉ាំបានតោះហល់ទៅហល់អូនប្រហុកបុកប្រហុកហល់ហល់ហើយទៅហៅបងហើយទៅអានឹងស្មោះមកបងមកចូលមកវត្តប្រហុកញ៉ាំពេកទៅឈឺកយេសុំមកមើលទៀតហើយមកបងហូចសិនហាញ់ចឹងអឺណាស់ទៅអើលើទៀតសុំមកទៀតអាសិបាយមកឡើងបាក់បាយទៅដែរយ៉ាមិនទៅមកបាទមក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 តាតុបយេអញនឹងទៅមៀបានគុណភាពអាចាចាញ់អរអរចាអើយមកខាងជើងអើយគាត់ឡើងមកគាត់ចង់ទីឡើងអីឆោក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 អើចង់ជីអត់អរអីចុះណាអត់អីចុះណាមួយពីរបីខ្ញុំក៏ចង់ក្តារធៀងអូខេអញចង់ក្តារតា Let's go អូចង់កដាហើយចង់ទៅអូចាអូចាណឹងអឺអីណែអីចាំគួរឡើងនេះយ៉ាយ៉ាអឺជីទូកនៅនៅបណ្ណានអូខេអូខេអេអេអូកុំឲ្យវាមកខ្លាំងខ្លាក់ទៅបាទអូអូចាយបងមើលមកយាយគាត់អូចាយមើលទៅទីតោទីតោទស្អាតមែនតើគាត់នេះមិនអ្នកជីកទូកទេបាទទូកជីកវិញបាទគាត់គាត់ជីកវិញអូជីកទៅដល់ណាអូខេអាយហ៎សុវត្ថិភាពជាចំបងអញ្ចឹងពួកខ្ញុំទៅយកអាវពូងសិនកាពីពួកអីខ្លាចអូខេ
ôm mà vô cái phong mà phong vô ăn phong cũng không ăn với mai lại lệch tất lạnh vô mai không nhớ cười ô cho mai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  đôi cá đi. Tại cái đó chí là tôi phê. Tao sân tao. À, bơ lo. Ông tu ở chộp cái sân tôi. Cái đó nhắm nhắm phê a phong sân. Quay mỏ má nó cái đau biết tao lại một lúc nó ná nè ná chi má này ti rồi đó chào tụi bạn. ตุ๊บอ่ะเอาเจ๊จ่ายเด้อได้จ่ายซะโอ้ยโอเคโอ้ตะเลือนนั้นเนี่ยเลือนน่ะบาดละเบือนประหายจะมาโตด้าบาด ni yo me mneak tiet ba ta dak mau re klai klai tu cho đoàn lại ca chú cái nọ cô đau cứ cái chú nữa bạn của em tập bếp đàm chú hộp ca chú ôn cắt cho cốt cho lắm này
អីអឺបងប្អូនចង់ដឹងភ្នំនោះភ្នំមណ្ណនបងអីអញ្ចឹងទៅលេងអាងបានលេងអាងប្រទុំអាងទៅមកលេងទៅទៅអាយទៅជ្រៅទៅបកកូនអីអូនអូណាខាងតកងខាងក្រោយបាទគាត់តែកាច់មកអែមបែកអែមប៉ុណ្ណាបាទអត់ខ្ញុំមកអូ go pro ចិត្តអស់ថ្មចូលមកកាំយ៉ាដៃនេះចូលមកកាំនេះក៏ការឈប់ហាំងក្លាប់ទៅហើយជប់បលោះណាឈប់ណាគេឲ្យបេះអត់កាត់លុយអាហ្នឹងហ៎ហ្នឹងអូគាត់គាត់កាច់មកអែមទៅចាំគាត់មកចាំមកមកលេអូនឆើលេឡាអត់បកទេគាត់ចិត្តតែលើអ្នកបណ្ណន់ទៅយកដាក់ទៅក្នុងទឹកទៀតដូចគាត់ចូលអឺហឺច្រៅមកស៊ីពួកខ្ញុំសិតតែមានអាវកាពីមិនផែបិទតិចសិនពួកអីចិត្តអស់ថ្មហើយចូលហើយចូលតកងតកងទូកខ្ញុំក៏កំពុងចូលកាច់ឈូកឲ្យអត់កាឈូកច្រឡំឈូកយមើលគាត់ឡើងឃើញហើយគាត់រក្រអីទៅអូមានដើមក្រូចទេនេះតាមក្រូចអូអូកូនឆ្មានោះកូនឆ្មាទៀតអ្ហ៎កាច់ស្ការឲ្យឲ្យពូកាច់តាមគេមែនមួយមែនណៃកាច់ល្មមបានហើយអូនកាច់ពីដើមក៏បានហើយអូនបាក់ច្រើនពេកកាច់ល្មមបានហើយអូកូនត្រីហ៎កូនត្រីបដានេះចេះតិចកូនតែទូកយ៉ាកូនតែទូកអូមកមែនមែនដល់មកអីមកទៅយ៉ាមកកូនជុំមកបានហើយបានហើយអូនមកបានហើយអរគុណអរគុណមកចាំផ្លូវមុំនេះការឈូកនឹងកតានេះមួយជាទៅនោះអូនយ៉ាដំណើរកំសាន្តពួកខ្ញុំបានល្អបាទមកជិះទូកលេងបន្ទាប់ពីញ៉ាំអាហារពេលថ្ងៃហើយបានអូនដាំអូនមកមកបានហើយមកបានហើយបានហើយមកបានពីទៅគាត់បានឈូកការឈូកពីរមកណៃចូលមកវិញបានទៅខ្ញុំតោះមកធ្វើអូតកងខ្ញុំបានគាត់ក៏រោផ្លូវថាត់គេអូនឯងឯងបានបានបានអូនមកអូនមកចង់ឲ្យបងចៅទៅមុខទៀតទេជមុខទៀតមកមកអេកុំចៅមកតែម្ខាងទៀតកៅយ៉ាមកខាងម្នាក់ហ្នឹងឯងគាត់មកវិញណាគេកងខ្ញុំបាទក៏ទូចតាមៀតទេបាទតែកំឡាំងពេញពេញមមួនល្អអូខេអរគុណអរគុណអ្នកការជួយឲ្យបងប្អូនមើលហើយណាយើងដាក់ខាងនោះវិញបងឯងឲ្យច ਵਾ ទៅគាត់មើលគាត់កាច់ចកូតណាណាមកឲ្យណាអូខេតោះទៅទៀតយើងអូក្រៅផងអាយគាត់កាច់ចកូតយើងចាំអាចៅអឺតើទៅដល់បាទទស្សនភាពស្រស់ស្អាតខ្យល់អាកាសល្អបើនេះល្មមមកមកចេះចៅទូកធ្វើឲ្យអារម្មណ៍ក្តៅហ្នឹងវាបាត់បាត់ហើយបាទទឹកវាត្រជាក់ពេកអឺទឹកវាត្រជាក់អីលោកមកមើលមកខាងប្រៃបាទវាបាច់នេះបាទដាក់លោកមើលប្រៃប្រៃ
ៅវិញហ៎ធ្វើធ្វើម៉េចឲ្យទៅដល់នោះអឺគ្រប់ថ្មពួកឯថ្មនៅសល់អឺ 12% ទេតោះយើងវិញខ្ញុំណាអូនលឿនលឿនអូនអូឈូកឈូកអូននៅទឹកចឹងហ៎ឬក៏ឡើងគោកឡើងគោកហ៎អូពូធ្លាប់ទៅអូនអរគុណពូធ្លាប់ឡើងអាឡើងឡើងភ្នំហ្មងនេះឡើងពីហ្នឹងពីវាដងទៅពូទៅចុះណៃរៀនទេរៀនតារៀនពេលព្រឹកអរៀនពេលព្រឹកអ្ហាថ្ងៃនេះរលុយណាអូបានលុយធ្វើអីទៅរៀនណាអូខេយកមើលមើលទៅមកទៅទៅស្អាតមែនតើអឺអ្នកទាំងអស់គ្នាជួយខ្ញុំដាក់ចិត្តដល់អត់ទៅទៅវិញទេវិញចិត្តអស់ថ្មតាអស់ឡើងសើមានថ្មអឺសល់សល់បន្តិចមែនតើអូនថ្មពូសល់ 10% ហ៎សល់ 10% ថ្មមកទៅដល់ 10% ចឹងអស់មើលលឿនអូនអាហ្នឹងខត់លោកអើយខត់ខត់នោះទឹកក៏បានដែរអត់ទេមើលពូដើមទឹកអូនយើងទៅកន្លែងទប់អូនមិនទៅខាងនោះអត់តោះទៅអាចបាក់លុយតែទៅដល់បាក់លុយផ្លឹមហើយ10000យ៉ាអត់មកហើយបាទប្រហែលជាទៅតន់បាទមិនអោយអស់តន់នេះគេទៅតទៅទៀតហើយអឺទៅដើមកន្លែងនោះបាទឥឡូវខ្ញុំទៅដល់កន្លែងនេះហើយចៅទៅចៅទៅឡើងមកឡើងមកវិញចៅទៅទៅទៅវិញចៅទៅមិនអត់ថតទៅតោវិញនេះមកចែកទៅដល់មុខដូចនេះវិញមានការឈប់នៅលើគោទូទៅនៅចូលបែរទៅទឹកអូចឹងអាយ៉ាអាយ៉ាពួយស្អីមើលខ្ញុំកាច់ចកោតផៃខ្ញុំតភ័យតពួយខ្ញុំតភ័យដេកតព្រួយតាអត់អត់ខ្មោប៊ីតោះទៅតបយើងបាទទៅកណ្ដាលអញអូនចូលវិញអូនទៅចូលទៅមុខទៅមុខនោះវិញទៅមុខទៅកញ្ចក់ពូទៅកញ្ចក់ហ្មងអូអត់អីទេពូណាខ្ញុំកាច់ចូលបាទទាំងណាអត់អស់ទេអូមកពីកន្លែងនេះរាក់អីបានអូនអូរាក់បងគាត់នឹងសិនអ្នកក្រុមហ៊ុនខាងចៅទូកហ៎តាមភ្នៀវអូនេះគេគាត់ជំនាញមកខាងចៅទូកបាទពូមកនេះតាមចៅទូកគាត់ទៅទៅចិត្តទៅញ៉ាក់អូមកបញ្ញាបញ្ញាចិត្តអស់ថ្មហើយអស់ថ្មហើយបោះអូនកាត់ខោអត់ឡើយហើយតាភ្នៀវអរេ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 អាឡាជីហេអចេះបងបងចុះណៃ
យកអាដាក់ទៅខាងហ្នឹងចាំបងឲ្យលុយហ៎ខ្ញុំចាំបងអើយទៅទៅចេះមកចេះមានបានខ្ញុំខាងចំលឿនអីហាអូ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 ឥឡូវខ្ញុំចុះហើយអឺថែមម្ដាយក្មេកខ្ញុំហើយនឹងក្មួយខ្ញុំមួយទៀតអូឃើញអញ្ចឹងបាទខ្ញុំអត់ចង់ជិះជាមួយអឺក៏បន្តតាទៅទៀតដែរម៉ែក៏ទុកចិត្តដែរណាម៉ែម៉ែអត់តែតិចមកវិញមកនេះពីបងឯងមើលបងឯងតែទៅគេបានជីទុកអស់ហើយវាណាស់ឡាញ់មួយទឹកហើយអូគេជីទុកបានឆ្លងឆ្លងអូបានមួយទឹកដែរទៀតមួយទឹកម៉ែចាក់ទឹកអូខ្លាំងអូខ្លាំងអូខ្លាំងជួយដល់សិនណែណែមកយាយជីទឹកជីទុកណាកូនយាយជីទុកណាកូនហឺយាយជីទុកណាកូនមិនឯងសុបាយបាទអស់សមអីសមគេពួកខ្ញុំមកដល់ចកាតាពាំងបាជូខេតបាត់ដំបងនៅកុំមិនណាន់តាមមុនគេធ្លាប់តែមានអាកន្លែងមួយនោះខ្ញុំធ្លាប់ចូលប៉ុន្តែឥឡូវអាកន្លែងថ្មីនេះខ្ញុំអត់ដែរចូលទេអញ្ចឹងតិចទៀតពួកខ្ញុំចូលទៅក្នុងហើយហើយខ្ញុំយើងទស្សនាទាំងអស់គ្នាអូខេឥឡូវពួកយើងចូលទៅក្នុងមើលទាំងអស់គ្នាថាមានអ្វីប្លែកពីចកាតាពេញបាយជូរខាងចាស់អូខេអូប sorry ແຕ່ໄວ້ເດຍົມບານເຄີຍຂໍດາໂຈມານັ້ນນີ້ຖົມຈຶ່ງມົນທີ່ທະເລຖົມອີ່ແກ່ນນັ້ນໂອກະເລນອໍນີ້ດຳກະເລນໄປອອກໃຫ້ໄປອອກໃຫ້ມີຄລາຍຫຼາຍປີໂອຕຸສາກາມຣານີ້ຊູມມາກາງໂອເຄຕາហ្នឹងហើយនេះធំជាងកន្លែងចាស់អញ្ចឹងតិចតិចពួកខ្ញុំចូលទៅក្នុងស្វែងគាត់ទៅមើលវែកគាត់ជាម៉ានធំមែននេះធ្លាអត់ដល់ដឹងថាខាងក្នុងមិនចេះអូខេអូខេអូខេគេមិញវ៉ែលខំណាស់អាចមែនបបកាគេក៏លយអញគិតថាគាត់ហ្នឹងអត់មិនចាស់ដែលមានរូបគាត់នៅហ្នឹងគាត់អ្នកបកកើតអ្នកដឹងពីស្នាតាពេញបាយជូរតោះតោះចុះទៀតខាងលើនេះមានឆាត់ទៀតធ្វើរៀងស្អាតមែនតើពណ៌ចម្រុះពណ៌សម័យតែផ្កាក
ការស្បៃរឿងហ្នឹងហើយមើលតែដាច់កតុយភ្នែកឯតាមទៅពេងបាយជូគេមិនថាសក់ខ្មែរយើងមិនធម្មតាមែននេះគឺមកកន្លែងទៀតតែអត់តាន់ផ្លែផ្កាយទេនៅកន្លែងលក់ពេទ្យចាក់អីនេះកន្លែងគួយលេងអីស្អាតបាទនេះអស់ចេការទាំងអស់13ហិកតាចំនួន52,000 ដើមទៅពេងបាយជូរផលិតស្រានិងពូជហូបផ្លែនៅផ្ទៃដីសរុបទាំងអស់50ហិកតាអមលប់ត្រជាក់ស្រួលហ្នឹងហ្នឹងហើយគ្រាន់តែ sample សម្រាប់បងប្អូនមកលេងហើយដឹងថាយើងពិតជាអាចដាំបានមែនមែនមិនចាំតែខ្ញុំឯងយាយលោកយាយក៏គាត់មកមើលដែរចា Hello ញ៉ាំមួយទេប៉ាប៉ាណាកូនក្មេងសប្បាយទៅមកលេងអញ្ចឹងហើយមកលប់ទៅចាក់មែនតែនស្រួលโอเคบางคนมาบางคนเบียร์เล่นหลังเงติดกล้องร้านยังได้ได้เกิดอะไรมาไอ้เกย์ประหารยังระเบียบគេដាំហើយនឹងគេប្រមូលផលគឺគេមានអាទេសនេះតែហ្នឹងហើយហើយគេហ្នឹងហើយគេប្រមូលផលតាមហ្នឹងហ្នឹងសិនគេ
Let's go. On. ដាំកំពុងបាយជូរហូបខ្លាអូក៏ដាំបានល្អខ្ញុំដឹងថាបងប្អូនមើលឃើញអត់ទេកាមេរ៉ាខ្ញុំរៀងរងតិចបើមើលឃើញសុំអភ័យទោសជាមុនតែមើលបងប្អូនចង់មើលផ្ទាល់នៅបណ្ណនខេត្តបាត់ដំបងកូនផ្កាគេដាំលំអអាឃើញមុនដំបូងវាអញ្ចេះតបមកវាទៅជាអញ្ចេះមកខាងនេះចឹងគឺក៏មានគំនិតច្នៃប្រឌិតមែនតើមកណាស់ទៅភ្លក់ស្រះមកអូមកអានេះបាត់ពេលចាំមកវិញយំតែចាំថាចាំមកទេអូបើខ្ញុំខំបាច់បាត់ចាំឲ្យតើខ្ញុំភ្លេចអ្នកឃើញវាថោឲ្យដល់ហើយតែពេលពេញជួងហ្នឹងចង់ទេអឺសុំភ្លក់តៃអូតៃមកចាំមកខាងនេះខ្ញុំមិនយ៉ាងមិនខ្ញុំជាតិខ្លាំងចាស់ជាងឡាជាតិអឺនេះអឺនេះមានជាតិស្រែបងណាអត់មានអានេះតាពេងបាយជូរសុតរសជាតិតាពេងបាយជូរសុតអឺបងអរគុណឆានអស់សមួយទៀតមកអត់ក្មេងបងសុំសុំមួយឲ្យឲ្យខ្ញុំអូខេណាស់ណាស់ភ្លក់មកចាំផ្លែចាំផ្លែចាំផ្លែអូខេយឺតយឺតចូលមកដែរឆ្ងាញ់ទេផ្អែមទេអូមកឲ្យគាត់វិញដាក់លើហ្នឹងអរគុណបងអរគុណខ្ញុំតើសួរតកែលុយខ្ញុំទៅណាបងអូនអញតតាពីពុកចិត្តទៅនេះខ្វែងគ្រូចុះឲ្យញ៉ាំណាខ្ញុំតើសួរតកែនេះតកែនេះគ្រូយកគេឲ្យញ៉ាំដែរខ្ញុំចង់ដាក់ណាស់ចង់ឲ្យទៅអត់ឲ្យលុយហ៎មិនទេឆ្ងាញ់ទេអូញ៉ាំមិញសុំគ្រូគាត់ភ្លក់ញ៉ាំមិញនេះមិនចេះផឹកក៏គេថាចេះផឹកដែរមុខហ្នឹងចានេះអីគេបងមុខនេះចាំមេថាម៉េចបងហ្នឹងទៅផ្ទះមុខអាចញ៉ាំអត់ដល់ណាដែរខ្ញុំទៅផ្ទះមកជុំណាមកមើលដល់មើលចាទៅណាមិញសុបបងមកសុអូនហ្នឹងអូភ្លេចយកលុយបាត់យើងគេផ្សំផ្សំហ្នឹងក៏ដាក់ដាន់ដាក់ប៉ដាក់មេនេះលោកណាអ្ហ៎កូនយាយត្រូវហ្នឹងចាំដោះបេះបងសួរអូនយំមកដោះបងមានលុយទេអូចាយំមានអត់អីទៅចាំតែមកដល់ទិញក៏អត់ទៅទិញវាអត់ជាមកបងមិនទិញទៅមានបានខាងណាទិញដាក់ទៅហ៎ចាំបែរយកដោះវិញទិញអេអត់ដែរណៃនេះបានមកកន្លែងទឹកបាត់បងកន្លែងភ្លក់នៅជួយណោះជួយ
ờ bông bông xong chúng ta mà đó chúng ta mà đó bông xong mà phlụ một đi nè nè qua tao mà phlụ cá tao mà phlụ phlụ con cái chó ចានេះ man man 10000 100000 អានេះ100000អានេះ60000ខុសគ្នាមិនអានេះអានេះពីយូរឆ្នាំទៀតអូនេះ2016នេះ2013អានេះ60000នេះតែ2013 2013យូរឆ្នាំទៀត so នេះខុសគ្នាតែអាយុកាលមួយនេះអាយុកាលខុសគ្នាអញ្ចឹងវាតម្លៃខុសគ្នានិយាយចាំនិយាយឡើយយកលេងដាក់វីដេអូអាអ្នកទស្សនាសូមមេត្តារីកិនតិចទៅគាត់និយាយបាទអរគុណច្រើនអីតើណាវិញគេហ៎អូខេបាយមកវាដៃឯងហ្នឹងព្រោះបកគេបានីតែញ៉ៃទៅអូកន្លែងអឺចាំមកផងសិនឲ្យជុំគ្នានេះឥឡូវនេះសូជាជារួមមកកន្លែងនេះធំជាងមុនធំជាងកន្លែងចាស់ហើយអឺថ្ងៃកាសធាតល្អថ្ងៃនេះដូចមេឃរៀងសត្វមណាបើយើងមិនទៅក៏ឆ្កែទៅព្រោះបែបបាទដាច់ក្មួយឯងចូលកន្ទប់ទឹកមានលៀងដៃអត់ឆ្កែព្រោះហើយគេបានឆាត់មកដាក់ចំណងឆាត់ឆាត់ខូចអស់មួយបាទចេះតិចអូច្រើនហើយអត់ថានឹងបករោនឹងមួយមើលជុំគ្នាមើលយ៉ាងនេះថតនេះគេឡើយអឺចេញពីនឹងទៀតហើយអត់ដឹងថាទៅណាទេប៉ុន្តែ final look Bye.